ันเคลียกรุงเปลเวลีรวมจนอันเลียสนาเลียนรูปเรียงในรวมในเตียงอันเลียงลายนาខ្ញុំធីតាសូមគោរពនិងជម្រាបសួរបងប្អូនទស្សនិកជនទាំងអស់ដែលតែងតែតាមដានផេករបស់នាងខ្ញុំធីតាមេផ្ទះថ្ងៃនេះគឺនាងខ្ញុំមានម្ហូបថ្មីទៀតហើយគឺថាមឹកអាំងមឹកញាត់សាច់អាំងមឹកញាត់សាច់ចិញ្ច្រាំអាំងចាអឹមគ្រឿងផ្សំមានដូចជាមឹកនាងខ្ញុំទិញមឹក1គីឡូហើយសាច់មាន់ចិញ្ច្រាំ1គីឡូសាច់ក្រៀមនឹងខ្ញុំយកមកត្រាំទឹកហើយស្លឹកខ្ទឹមការ៉ុតអានៀនមីសួរគ្រឿងតុងចាំហើយនឹងម្សៅឆាម្រេចស្ករសអំបិលទឹកស្អាវទឹកប្រេងល្ងហើយនឹងទឹកអូយស្ទ័រសោះផ្លិចដាក់នោះដាក់បាត់ហើយចាំតិចទៀតនាងខ្ញុំយកអូយស្ទ័រសោះយកមកដាក់ហើយនឹងការ៉ុតហើយឥឡូវហ្នឹងតិចទៀតតាមដាននឹងជាមួយនឹងនាងខ្ញុំធ្វើមឹកញាត់សាច់ចិញ្ច្រាំនាងខ្ញុំចាប់ផ្ដើមហាន់ផ្សិតក្រៀមហាន់វាស្ដើងស្ដើងហើយចិញ្ច្រាំវាផ្សិតហ្នឹងហើយបន្ទាប់មកច្រាំផ្សិតនឹងឲ្យវាម៉ត់មិនចាំម៉ត់ពេកទេគ្រាន់តែច្រាំវាទូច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 អញ្ចឹងទៅហើយជាការស្រាច់ស្លឹកខ្ទឹមស្លឹកខ្ទឹមនឹងហាន់ស្ដើងស្ដើងខ្ញុំហាន់ចិតការ៉ុតហ្នឹងជាសរសៃទូចទូចហើយចិញ្ច្រាំការ៉ុតហ្នឹងដល់វាហាន់អានៀនហើយនិយាយតាមត្រង់ទៅឲ្យតែហាន់អានៀនហ្នឹងគឺតែងតែយំហើយខ្ញុំមិនចង់ហាន់អានៀនបានទេតាមមានមិត្តភក្តិណាជួយផ្ដល់យោបល់ហាន់អានៀនយ៉ាងម៉េចកុំឲ្យយំមកចេញទឹកភ្នែកណាហើយខ្ញុំនៅគេនិយាយថាបើសិនជាហាន់អានៀនក្តីឬក៏ស្លឹកខ្ទឹមក៏ដែរឲ្យតែហាន់ចឹងទៅយំចេញទឹកភ្នែកមានន័យថាត្រមនឹងម្ដាយក្មេកអត់បានទេតែខ្ញុំគិតថាបែបជាមិនមែនទេព្រោះអីមិនដឹងដែរប៉ុន្តែឲ្យតែថាហាន់គឺថានាងខ្ញុំយំតែម្ដងមើលទៅហាន់មិនបានពីរទេមើលទៅព្រោះខ្ញុំត្រូវការអានញៀនពីរផ្លែហ៎ពីរមើមចាឥឡូវហ្នឹងទុកតែហាន់បានមួយចំហៀងសោះចង់ចេញទឹកភ្នែកបាត់ទៅហើយតែមិនអីទេនាងខ្ញុំស្មហើយបើសិនជាបងប្អូនណាដែលថាដឹងក្បួនហាន់អានញៀនឬហាន់ស្លឹកខ្ទឹមហ្នឹងអត់ចេញទឹកភ្នែកចាសូមជួយខមមិននឹងប្រាប់នាងខ្ញុំឲ្យបានដឹងផងយំបាត់ហើយអូខេប្រហែលជានាងខ្ញុំដាក់
ចាបន្តមកទៀតនាងខ្ញុំហាន់ខ្ទឹមក្រហមហើយច្រាំច្រាំខ្ទឹមនឹងឲ្យម៉ត់អូខេយ៉ាដាក់ឥឡូវនឹងដល់ពេលនាងខ្ញុំសម្អាតមឹកហើយគឺថាទាញវាយកពោះនោះមានអាចឲ្យនឹងអាស្ទះវារឹងរឹងនៅខាងក្នុងសសទាញវាឲ្យត្រូវកុំភ្លេចយកអាស្ទះនឹងចេញមកនេះពួកអីតាមចឹងទេវារឹងណាទៅទាញវាចេញមកអញ្ចឹងហើយពោះវានឹងមានអាចមានខ្លាញ់ណាយកវាចេញឲ្យអស់ដើម្បីឲ្យនាងខ្ញុំនឹងស្រួញាត់សាច់ចូលទៅក្នុងពោះមឹកនឹងហើយបន្ទាប់ពីទាញវាចេញឲ្យអស់ទៅយើងលាងទឹកសម្អាតជាមួយនឹងអំបិលនិងម្សៅឆាដើម្បីឲ្យវាកាត់ជាតិឆ្អាបឥឡូវហ្នឹងដល់ពេលនាងខ្ញុំលាងសម្អាតមឹកហើយដើម្បីឲ្យវាកាត់ជាតិឆ្អាបនាងខ្ញុំយកប្រើម្សៅឆាដាក់ឲ្យវាជាតិអំបិលហ្នឹងឲ្យអស់ម្សៅឆានិងអំបិលចាហើយនាងខ្ញុំច្របាច់វាទៅច្របាច់វាលាងនឹងជាមួយនឹងទឹកដើម្បីឲ្យអស់ជាតិឆ្អាបឥឡូវនឹងនាងខ្ញុំចាប់ផ្ដើមប្រឡាក់សាច់សាច់មាន់នឹងគឺថានាងខ្ញុំចាក់ចូលតែម្ដងទៅបន្ទាប់មកទៀតនាងខ្ញុំចាក់ទឹកគ្រឿងនឹងចូលទឹកស្អាវម្រេចស្ករសដាក់តែបន្តិចបានហើយព្រោះអីវាមានជាតិផ្អែមចេញពីការ៉ុតនិងខ្ទឹមបារាំងហើយនឹងអំបិលរោយតែបន្តិចបានហើយអត់ទឹកប្រេងល្ងចាក់វាទាំងអស់ហ្នឹងហើយម្សៅឆាដាក់វាច្រើនក៏កាន់តែល្អដែរព្រោះអីដាក់វាទាំងអស់ហ្នឹងវាជួយឲ្យសាច់ហ្នឹងស្វិតណាគ្រឿងតងយ៉ាំទឹកអូយស្ទ័រចាឥឡូវនេះខ្ញុំចាប់ផ្ដើមច្របល់សាច់ហ្នឹងចូលគ្នាតែម្ដងហ៎ចាច្របាច់វាច្របល់វាចូលគ្នាហ្នឹងទៅហើយពេលដែលយើងច្របល់រួចយើងយកសាច់ហ្នឹងញាត់ទៅក្នុងពោះមឹកខ្ញុំចាប់ផ្ដើមយកមឹកញាត់ចូលយកសាច់ចិញ្ច្រាំនឹងដាក់ចូលទៅក្នុងពោះមឹកហ៎ទៅហើយអញ្ចឹងកុំភ្លេចយកឈើចាក់នឹងពោះវាដើម្បីពេលដែលយើងយកទៅអាំងទៅកុំឲ្យមកយើងនឹងមានការប្រេះណាគ្រាន់តែចាក់វាឲ្យវាមានរន្ធខ្យល់ចេញចូលទៅបានហើយឥឡូវមកនឹងនាងខ្ញុំញាត់សាច់ចូលទៅក្នុងពោះវាហើយឥឡូវនាងខ្ញុំចាប់ផ្ដើមយកវាទៅអាំងតោះបានហើយសាច់នឹងផងដែរអាចលោកអ្នកអាចយកទៅធ្វើម្ហូបអីផ្សេងផ្សេងទៀតដែលតាមចំណងដែលយើងចង់យកទៅធ្វើតែឥឡូវហ្នឹងនាងខ្ញុំមូវាទូទូយកទៅដាក់អាំងដើម្បីញ៉ាំជាមួយបាយដែរក្នុងមួយជាតិនេះអូនមិនដែលយល់មិនស្គាល់ឡើយណាសេចក្តីស្នេហាដែលមានខ្លឹមសារចាជាប់ក្នុងចិត្តព្រំលីខណ្ឌចាមកពីព្រេងនេះមិនអាចនិយាយថាមាននិស័យបានគូប្រលឹង
บองสรอลันสรายบองสรอลันสรายเตียงใครร่มเปิงคือรูปพระลึงเอาอรีมร่มเปิงอมุยชีวิตហូបរបស់នាងខ្ញុំធ្វើរួចរាល់អស់ហើយថ្ងៃនេះគឺថានាងខ្ញុំធ្វើច្រើនមុខតែម្ដងមានមឹកញាត់សាច់ជ្រូក sorry មឹកញាត់សាច់ចិញ្ច្រាំសាច់មាន់ជាមួយនឹងទឹកជ្រលក់ជូរអែមអានេះទឹកជ្រលក់ហ្នឹងមកបងប្អូនចូលចិត្តញ៉ាំរបៀបហិលឬក៏ប្រៃឬក៏ផ្អែមតាមចំណងដែលបងប្អូនចង់ធ្វើទៅព្រោះអានេះនាងខ្ញុំធ្វើពីមុខមួយទឹកជ្រលក់មានជាតិម្ទេសនិងមួយទឹកជ្រលក់គ្រាន់តែជូរអែមតាមទឹកជ្រលក់ធម្មតាទេទៅតាមចំណងចំណូលចិត្តដែរបងប្អូនចង់ញ៉ាំហើយមួយទៀតផងដែរអានេះសាច់ដែលនាងខ្ញុំសាច់មាន់ដែលនាងខ្ញុំយកប្រឡាក់សាច់មិញដាក់នៅក្នុងសាច់មឹកហ្នឹងតែឥឡូវនាងខ្ញុំយកមកពូតដុំៗញ៉ាំវាចេញបានជាម្ហូបមួយមុខមួយទៀតចាហើយនឹងអានេះទឹកត្រីបំពងទឹកត្រីបំពងជូរអែមហើយដែរថ្ងៃនឹងបានម្ហូប3មុខហើយនឹងបង្អែមបាយត្នែបបាយត្នែបដាក់ការ៉េនចាឥឡូវហ្នឹងហើយរួចរាល់អស់ហើយរៀបចំញ៉ាំហើយអញ្ចឹងខ្ញុំអញ្ជើញលោកប្រធានខ្ញុំឲ្យគាត់មកសាកស្នាដៃខ្ញុំតើរសជាតិយ៉ាងណាអូខេអញ្ជើញលោកប្រធានមកសាកហើយមកអាប់លេងស្អាតឥឡូវហ្នឹងស្រក់ទឹកភ្នែកហើយបានទីសុត្រំបានទេយកមក